បាទនៅក្នុងមេរៀននេះគឺនិយាយទៅលើកំហាប់របស់ solution បាទ solution គឺជាល្បាយស្មើសាច់បាទជាល្បាយស្មើសាច់ដែលបានមកពីធាតុរលាយបាទគឺធាតុរលាយដែលវារលាយចូលទៅក្នុងសារធាតុរំលាយអញ្ចឹងបើយើងនិយាយទៅលើ solution ប្រកបជាមានធាតុពីរហើយមួយជាសារធាតុរលាយមួយទៀតជាសារធាតុរំលាយបរិមាណជា mole បាទគឺជាបរិមាណជា mole នៃសារធាតុរលាយបាទដែលមាននៅក្នុង solution យើងគិត1លីត្របាទអញ្ចឹងបើយើងគិត solution ទាំងមូល1លីត្រនោះដែលមានសារធាតុរលាយនិងសារធាតុរំលាយគឺកំហាប់ដែលជា mole នឹងគឺជាបរិមាណជា mole នៃធាតុរលាយតែមួយទេបាទយើងមិនគិតទៅលើ mole របស់សារធាតុរំលាយនោះទេបាទសារធាតុរំលាយយើងមិនគិតទេបាទអញ្ចឹងរូបមន្តរបស់វាកំហាប់ជា mole បាទគឺស្មើឲ្យចំនួន mole របស់សមាសធាតុមួយនោះបាទសមាសធាតុរលាយបាទរបស់សមាសធាតុរលាយនេះចែកឲ្យមាត្ររបស់ solution បាទអញ្ចឹងបើជាកំហាប់បាទកំហាប់ជា mole នៃ solution មួយយើងកំហាប់នេះគឺយើងគិតជាបាទគិតជា mole ក្នុង1លីត្រក៏បានឬក៏ mole ក្នុង1 decilitre ក៏បានឬក៏យើងសរសេរថាស្មើ m នឹងក៏បានបាទហើយ mole គឺគិតជា mole ហើយមាត្រយើងអាចគិតជាលីត្រក៏បានគិតជា decilitre ក៏បានបាទអូខេយើងមើលលំហាត់បាទដើម្បីគណនាកំហាប់ជា mole ឬមានសមាសធាតុខាងក្រោមគឺយើងមាន0.បាទ426 mole នៃ solution suit បាទដាក់ទៅក្នុងមាត្រ 0.5 លីត្រអញ្ចឹងតើវាមានកំហាប់ជា mole នឹងប៉ុន្មានបាទអញ្ចឹងយើងនឹងហើយរូបមន្តមិញគឺកំហាប់ស្មើនឹងចំនួន mole បាទចែកឲ្យមាត្របាទចែកឲ្យមាត្ររបស់វាហើយយើងនឹងហើយ mole នេះគឺស្មើប្រមាណបាទស្មើប្រមាណគឺស្មើឲ្យ 0.4246បាទគឺ426 mole បាទចែកឲ្យ 0.55 លីត្របាទ5លីត្របាទអញ្ចឹងយើងចែកមកយើងឃើញបាទ0.852ឯងបាទចំពោះចំសំណួរទី2ក៏ដូចគ្នាដែរយើងយកចំនួន mole របស់វាគឺ 0.5 mole បាទ5 mole ចែកឲ្យបាទមាត្ររបស់បាទ KBr បាទ potassium bromur គឺ200បាទ220 250 ml 250 ml បើយើងចង់8ទៅលីត្រគឺស្មើនឹងប្រមាណយើងចែកនឹង1000មកយើងឃើញ0.បាទ25លីត្របាទអញ្ចឹងយើងចែកមកយើងបាន2 mole ក្នុង1លីត្របាទគឺស្មើ 2m បាទសំណួរទី2គឺយើងរកចំនួន mole បាទនៃសារធាតុរលាយបាទសារធាតុរលាយដែលមាននៅក្នុង solution ខាងក្រោមបាទអញ្ចឹងខ្ញុំនឹងទាញពីរូបមន្តនឹងដដែលបើយើងចង់រកចំនួន mole វិញបាទប៉ុន្តែនៅក្នុងនឹងគឺយើងដឹងឲ្យខ្លះយើងស្គាល់មាត្ររបស់ solution ហើយយើងស្គាល់កំហាប់បាទអញ្ចឹងមានន័យថាមាត្រយើងស្គាល់កំហាប់យើងស្គាល់អញ្ចឹងយើងទាញរក mole អញ្ចឹងនាំឲ្យយើងបាន mole ស្មើឲ្យបាទកំហាប់បាទយើងបោះមាត្រមកខាងនេះមក
បោះហល់ចែកបោះមកក៏ជាព្រះគុណបាទគុណនឹងមៀតបាទអញ្ចឹងយើងយកកំហាប់គុណនឹងមៀតដែលកំហាប់គិតជាអឹមបាទគិតជាអឹមហើយមៀតគិតជាលីត្របាទគិតជាលីត្របាទមៀតគិតជាលីត្រអូខេអញ្ចឹងយើងយកមកយើងយក 4.25 មីលីលីត្រយើងចែកទៅបាន4បាទ.25 .25 គុណនឹង10បាទស្វ័យគុណ13បាទអញ្ចឹងយើងគុណទៅនឹងបាទ13យើង13លីត្រគុណនឹង3លីត្រគុណនឹង0ចុចបាទ0.100 105អឹមបាទអញ្ចឹងយើងគុណមកយើងនឹងឃើញ4.26គុណនឹង10គុណ14ម៉ោលបាទនេះបើយើងចង់រកម៉ោលដោយសារយើងដល់យើងស្គាល់មៀតហើយនឹងកំហាប់ឬក៏យើងយកចំពោះសូលឈុងស៊ូតខាងក្រោមយើងចង់រកម៉ូលរបស់វាក៏ដូចគ្នាដែរយើងយក 11.3 គុណនឹង10សេគុណ13ដោយសារវាជាមីលីលីត្រយើងបំបែកទៅលីត្រគុណនឹង10សេគុណ13ទេបាទ13លីត្រគុណទៅនឹង 0.4 បាទ 0.4 45 5m បាទអញ្ចឹងយើងគុណមកយើងឃើញ 4.58 គុណនឹង10សេគុណ3ម៉ោលបាទសូមអរគុណអញ្ចឹងមាន